ខ្ញុំសូមណែនាំអស់លោកលោកស្រីឲ្យស្គាល់នៅកន្លែងនេះឈ្មោះថាវិលព្រះក្រាលដែលមានទីតាំងស្ថិតនៅលើដងភ្នំគូលែនដ៏ស្អាតដូចទីនេះបងប្អូនបានឃើញហើយបាទគេធ្វើរបងព័ទ្ធជុំវិញហើយវាមានជម្រាលថ្មមួយដែលមានជម្រាលរៀបស្មើប្រៀបដូចជាកម្រាលធម្មជាតិហើយនេះហើយគឺជាមូលហេតុដែលគេហៅទីនេះថាវិលព្រះក្រាលជាពាក្យថាព្រះគឺមានន័យថាឧត្តុង្គឧត្តមខ្ពង់ខ្ពស់ថ្លៃថ្លាផុតគេនោះមានន័យថាព្រះក្រាលគឺជាកម្រាលដោយអស់លោកលោកស្រីនៅនាងកញ្ញាឃើញស្រាប់នៅទីនេះគឺមានកម្រាលថ្មធម្មជាតិមួយដែលខុសប្លែកពីទីតាំងដទៃបាទអញ្ចឹងព្រះក្រាលមានន័យថាជាកម្រាលជាកន្លែងដែលព្រះលោកមកគង់នៅឬក៏មកប្រសិទ្ធិទៅពុទ្ធបរិស័ទអ្នកដែលមានជំនឿទៅលើផ្នែកពុទ្ធសាសនាបាននាំគ្នាមកស្ថាបនាទីនេះដោយអស់លោកលោកស្រីនាងកញ្ញាឃើញស្រាប់មានពុទ្ធបដិមាករនៅជុំវិញដោយសារតែបរិវេណនៅជុំវិញនេះគឺមានថ្មជាច្រើនដែលមានស្ថានភាពមិនរៀបស្មើយើងអាចមើលនៅជុំវិញនេះបានបាទវាមានសភាពដូចជាក្រហេងក្រហងដោយសារសំណឹកពីធម្មជាតិដោយសារខ្យល់ដោយសារភ្លៀងប៉ុន្តែដោយឡែកទីនេះនៅតែរសារទ្រង់ទ្រាយដើមដដែលគឺមានលក្ខណៈរៀបស្មើដូច្នេះហើយទើបប្រជាជនយើងជឿថាកន្លែងនេះគឺជាកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់យកនៅត្រៃជីវរនៅយកនៅជីវរបាទមកក្រាលនៅទីនេះនៅទីនេះគឺមានស្នាមថ្មដ៏លោកស្រីនាងកញ្ញាឃើញស្នាមវាមានលក្ខណៈរចិតរចោតឬក៏ក្រហេងក្រហងបាទជាលក្ខណៈធម្មជាតិដែលយើងដឹងហើយថានៅក្នុងអសាទី3គឺមានពំនឹងផ្នត់គឺចលនាធម្មជាតិរបស់ម៉ាក់ម៉ាដែលវាពើងឡើងចេញមកខាងក្រៅហើយវាប៉ះនឹងបរិយាកាសនៅខាងក្រៅដែលវាធ្វើឲ្យស្ទើរតែកកបន្ទាប់មកគឺវាធ្វើការស្រុតចុះទៅវិញដោយខ្លួនវាទើបបន្សល់នៅស្នាមក្រហេងក្រហងបែបនេះបន្ថែមពីនេះទៅទៀតដោយលក្ខណៈធម្មជាតិច្រើនអសតវត្តមកតែធ្វើឲ្យមានដូចជាភ្លៀងខ្យល់ហើយវាមកប៉ះជាមួយនឹងថ្មអស់ទាំងនេះវាធ្វើឲ្យមានសំណឹកកត្តាទាំងអស់នេះហើយដែលបង្កឲ្យមានខ្សាច់ជាច្រើនដោយសារតែសំណឹកពីទឹកភ្លៀងនិងខ្យល់បានធ្វើឲ្យម៉ូលេគុលខ្សាច់ជាច្រើនហូររមៀលធ្លាក់ទៅខាងក្រោមដោយសារការពើងឡើងនៃរបបខ្សាច់នៅខាងក្នុងហើយវាធ្វើឲ្យកកឡើងខ្លាយជាថ្មដែលយើងហៅថាថ្មភក់ឬក៏ថ្មខ្សាច់ដែលបុព្វបុរសដូនតារបស់យើងបានយកថ្មទាំងនេះទៅសាងជាប្រាសាទទីនេះគឺជាវាលដែលមិនសូវមានព្រៃហើយនៅបរិវេណកន្លែងនោះមានកន្លែងមួយកន្លែងដែលមានផ្ទៃរៀបស្មើប្រៀបដូចគេយកអ្វីមកក្រាលទើបទីនេះមានឈ្មោះថារមណីយដ្ឋានវិលព្រះក្រាល។